ទទួលបានការជោគជ័យមួយដែរគឺយើងបានចូលរួមប្រឡងស្នាដៃកសិករស្នើយើងទទួលបានជ័យលាភីលេខ 1 បានពានរង្វាន់គោយន្តមួយគ្រឿងពីសម្ដេចហ៊ុនសែនឆ្លងតាមការដែលយើងមកទស្សនកិច្ចរបស់គម្រោងខ្នាតតូចបំផុតខ្នាតតូចនិងខ្នាតមធ្យមយើងបានដឹងពីទីតាំងទិញវត្ថុធាតុដើម បានសហគមន៍ខាងសហគមន៍បងគាត់បានផ្ដល់ប្រាប់នៅសៃឋានទិញវត្ថុធាតុដើមពីភ្នំពេញហើយយើងបានទិញតាមដែលគាត់ចង្អុលបង្ហាញទៅយើងយកទៅកិនទៅបានជោគជ័យបាទខ្ញុំក៏សូមថ្លែងអរគុណដល់ខាងសហគមន៍ខេត្តតាកែវស្រុកសំរោងដែរដែលថាគាត់អត់បានលាក់លៀមទេណាក៏ផ្ដល់ទាំងបទពិសោធន៍ពិតៗរបស់គាត់ហើយនឹងការលក់ដូរការចែកចាយហើយនឹងមានដំណាក់ដំណងគ្នាល្អដល់ថ្ងៃក្រោយបាទអញ្ចឹងខ្ញុំសូមអញ្ជើញ The technical training was followed by a one-day cross-provincial visit to raw material input suppliers and shops selling feed mills and machines in Phnom Penh and Kampong Spu. The visits helped participants relate what they had learned at the technical training with practical exposure to feed production technology and processes. The farmers learned that the local swine industry has a major advantage if they can produce their own animal feed using ingredients that are abundantly available in Cambodia. បាទគុណភាពខ្ពស់តម្លៃថោកហើយមានសេវាដឹកជញ្ជូនដល់ផ្ទះរហ័សទាន់ចិត្តដូច្នេះគុណភាពខ្ពស់ធ្វើឲ្យចំណីខ្ញុំក៏មានគុណភាពខ្ពស់ជ្រូកស៊ីទៅធន់ធាប់បានលឿនក្នុងរយៈពេលមួយឆ្នាំដែលគម្រោងប្រតិបត្តិឲ្យមានការផលិតចំណីសត្វដែលខ្លួនឯងនេះផលិតផលបច្ចេកទេសដែលយើងទទួលបានគឺថាជ្រូកស៊ីចំណី Soon after the trip, the group agreed to set up a feed making community. 9 months later, the members learned that by working collectively on feed making as a community, they would see advantages in resource management, labor force sharing on feed production, capital shares, and marketing. Moreover, they could receive official recognition from any institution in future. Working together is an effective way to improve swine industry competitiveness. ហើយជាបន្តនេះខ្ញុំសូមឲ្យខាងសមាជិកជួយមានរបលពាក់ព័ន្ធទៅលើការផលិតរបស់យើងទៅលើការលក់ដូរអីហ្នឹងធ្វើម៉េចឲ្យផ្នែកណៃជួយគ្នារហូតដើម្បីរហូតផលប្រយោជន៍ទាំងអស់គ្នាការយើងធ្វើនេះយើងមិនទៀមទាទៅលើការចំណេញខ្ពស់ទេយើងធ្វើម៉េចឲ្យថាកសិករយើងហ្នឹងគាត់ជឿទៅលើយើង ការផលិតមកទល់ថ្ងៃនេះក្នុងរយៈពេល9ខែហ្នឹងយើងផលិតបាន30តោនហើយហើយគិតពីចំនួនសរុបពីការលក់ចំណីរបស់យើងហ្នឹងបាន10,000 ដុល្លារបាទហើយការបែងចែកប្រាក់ចំណេញទៀតយើងគិតបែងចែកហ្នឹង50%យើងជាប្រាក់របស់សហគមន៍យើងមិនកល់ជាដើមទុនហើយនឹង30%យើងចែកភាគហ៊ុនទៅដល់សមាជិកបាទតាមភាគហ៊ុនហើយ10%នេះយើងបែងចែកទៅលើ
្រុមប្រឹក្សាវិបាលនិងគណៈកម្មការត្រួតពិនិត្យសហគមន៍ហើយនឹង 3% ទៀតគឺយើងសម្រាប់លុយទុកបណ្ដោះបណ្ដាលក្នុងសមាជិកនឹងផ្នែកបច្ចេកទេសឯមួយដែលយើងគិតធ្វើទៅមុខបាទ The MSME project is now assisting more than 5,000 rural enterprises to improve productivity, reduce costs, and increase incomes and sales volumes by overcoming business and technical constraints. The project also facilitates dialogue between the government and private sector to resolve business issues and make Cambodian products more competitive.សមាគមផលិតចំណីសត្វរបស់យើងខ្ញុំនេះគាត់មានការរីកចម្រើនហើយគាត់ផលិតបានសម្រាប់ធ្វើការលក់ចែកចាយទៅដល់បងប្អូនប្រជារដ្ឋនៅក្នុងភូមិដែលមានតម្លៃថោកសមរម្យហើយវាជាផ្នែកមួយនៃការកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់យើងហើយក៏ជួយបង្កើននូវប្រាក់ចំណូលដល់គ្រួសាររបស់គាត់ដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់គាត់បានវាអត់មានបញ្ហាអីទេដំណើរការប្រកបដីទេណាសិនដោយអត់អីទេវាខូចតែកច្រែងហើយនឹងកបាត់វាទេអាហ្នឹងយើងបដូរបានទេគឺម៉ាស៊ីនអីយើងមើលថែវាល្អអត់មានតន់មានអីយើងគិតជាមធ្យមហើយជាប្រហែលតោនក្នុង1ម៉ោងយើងកិនក្នុង1ម៉ោងយើងបានចិត្ត700គីឡូដល់800គីឡូ700គីឡូណា The feed can also be used for raising chicken by just adding 10% more fishThe quality of the local feed is the same as the imported competitor. Within 4 to 5 months, chicken gain weight from 1.5 to 2 kilograms per head. Chicken raisers are pleased with the additional profit. បាទក្រោយពីខ្ញុំប្រើប្រាស់ចំណីរបស់សហគមន៍អាចឲ្យខ្ញុំទទួលបានប្រាក់ចំណេញពីមាន់មួយក្បាលចំនួន6000រៀលហើយក្នុងមួយឆ្នាំនោះខ្ញុំជាទូទៅខ្ញុំអាចផលិតមាន់សាច់នោះបានចំនួនពី3ទៅ400ក្បាលតែក្នុងឆ្នាំនេះបើប្រៀបធៀបនឹងការរីកចម្រើនរបស់ខ្ញុំក្រោយពីខ្ញុំប្រើប្រាស់ចំណីសហគមន៍ទៅខ្ញុំមានគម្រោងនឹងពង្រីកឲ្យបាន500ក្បាលក្នុងមួយឆ្នាំបាទហើយក្នុងការចិញ្ចឹមរបស់ខ្ញុំមួយឆ្នាំនេះបាទធ្វើឲ្យខ្ញុំអាចទទួលប្រាក់ចំណេញសរុបបាទចំនួន6លានទៅ7លានរៀលបាទដើម្បីជួយគ្រប់គ្រងជីវភាពគ្រួសារបាទ The Kampong Trach farmer community can be considered a model project. The benefits of establishing community agro enterprises in pig feed making are considerable in terms of resource management, job creation, introducing a new viable agribusiness product, increasing profits, and enhancing the competitiveness of the swine industry. មកទល់នឹងពេលនេះក្នុងរយៈពេល1ឆ្នាំចាប់តាំងពីខែឧសភាឆ្នាំ2009រហូតដល់ខែឧសភាឆ្នាំ2010មានកន្លែងផលិតចំណី70កន្លែងហើយដែលលេចចេញជារូបរាងតាមរយៈការពង្រឹងសមត្ថភាពបច្ចេកទេសពីគម្រោង MSME កម្ពុជា70កន្លែងកន្លែងផលិតចំណី70កន្លែងនេះគឺទាំងបុគ្គលផងទាំងសហគមន៍ផងហើយ70កន្លែងគឺគាត់ផលិតចំណីសរុបបានចំនួនប្រមាណ600តោនបាទហើយ600តោននេះមានន័យថាគម្រោងបានផ្ដល់ប្រាក់ចំណេញទៅឲ្យអ្នកផលិតចំណី70កន្លែងនេះបើគិតជាទឹកប្រាក់ប្រមាណ90,000ដុល្លារសហរដ្ឋអាមេរិកចឹងខ្ញុំតែងតែទៅវត្តជាប្រចាំដែរដូចជាបុណ្យជុំបិណ្ឌចូលឆ្នាំបុណ្យធំធំហ្នឹងហើយជាមួយនឹងថ្ងៃសិលថ្ងៃអីខ្លះហ្នឹងជាប្រចាំហ្នឹងដូចថាមានបងប្អូនមិត្តភ័ក្តិអីវល់ទៅធ្វើបុណ្យអីមួយក៏ខ្ញុំចូលរួមដែរខ្ញុំយល់ថាការកាន់ពុទ្ធសាសនានេះជាអំពើមួយយើងធ្វើល្អបាទគឺយើងអត់ធ្វើអំពើអាក្រក់ទេដឹកនាំយើងឲ្យបានល្អចឹងខ្ញុំស្រឡាញ់នំអំពើល្អខ្ញុំជាអ្នកកាន់ពុទ្ធសាសនាអញ្ចឹងខ្ញុំស្រឡាញ់នៅបុណ្យទានវត្តវាជាពិសេសខ្ញុំតែងទៅបានការទូលមានពីប្រពុតពីព្រះសង្ឃនៅវត្តហ្នឹងតែឲ្យពលមានល្អល្អមកលើយើងថាយើងធ្វើតែអំពើល្អ
និងទទួលផលល្អបាទទៅសហគមន៍ខ្ញុំពេលនេះគ្រាន់តែការផលិតចំណីមួយទេប៉ុន្តែទៅអនាគតទៅខ្ញុំចង់ឲ្យសហគមន៍របស់ខ្ញុំជាសហគមន៍អាជីវកម្មមួយអញ្ចឹងក្នុងសហគមន៍ខ្ញុំមានគោលបំណងថានឹងឲ្យមានដីសម្រាប់សហគមន៍ដាច់បាទមានមកកន្លែងបាទមានកន្លែងជាបកាត់ពូជសត្វសម្រាប់លក់ជូនកសិករមានកន្លែងដែលយើងទិញវត្ថុធាតុដើមពីសហករណ៍ពីកសិករដែលគាត់ផលិតបានមកស្តុបទុកសម្រាប់ធ្វើចំណីលក់ជូនកសិករមិនអោយនិយាយរួមអោយផលដំណាំដែលគាត់ផលិតបានហ្នឹងសហគមន៍យើងជួយទិញគាត់ហ្នឹងមិនអោយគាត់មានតម្លៃធ្លាក់ទាបពេកហ្នឹងហើយយើងចង់បានអញ្ចឹងហើយយើងចង់អោយសហគមន៍យើងនេះរីកចម្រើនទៅមុខបានដល់អោយសមាជិកសហគមន៍យើងទាំងអស់ហ្នឹងគ្រប់គ្រងឲ្យមានការរីកចម្រើនហើយជាពិសេសទៀតនោះគឺឲ្យសហគមន៍យើងនឹងខំបង្រឹងដោយខ្លួនឯងនឹងខំធ្វើម៉េចឲ្យសហគមន៍យើងមានដំណើរការទៅជាសហគមន៍ថាសហគមន៍ថ្ងៃមុខចង់បានអញ្ចឹងបាទHey, Mama. Action. Action. Nice. Very good. Great. Really good. All in ten. Fantastic. Yeah. Chabadam. Oh, summer dong thiet. Go. Okay, mod. Atmel. Can you? Atmel. Camera. Hey.